រឿងប្រពន្ធខ្ញុំជាខ្មោចកាលជាយូរលង់ណាស់មកហើយមានប្តីប្រពន្ធពីរនាក់ទៅនឹងរៀបការហើយថ្មីរស់នៅតាមជនបទដាច់ស្រយាលពីគេក្រោយមកឮដំណឹងថានៅឯរាជធានីគេជ្រើសរើសមនុស្សបម្រើការងារប្រពន្ធក៏ឮដូច្នេះក៏មានគំនិតចង់ឲ្យប្តីមានការងារធ្វើនឹងគេដែរនាងក៏បានប្រមូលរបស់របរដែលខ្លួនមានទាំងប៉ុន្មានឲ្យទៅប្តីតែប្រាក់នោះមិនគ្រប់គ្រាន់សម្រាប់ការធ្វើដំណើរនិងហូបចុកបណ្ដោះអាសន្ននោះឡើយហេតុនេះហើយទើបប្រពន្ធយកដីស្រែទៅបញ្ចាំឲ្យអ្នកមានម្នាក់ដោយអះអាងថាខ្ចីប្រាក់តែក្នុងរយៈពេល1ឆ្នាំតែប៉ុណ្ណោះបន្ទាប់ពីមានប្រាក់សមល្មមហើយប្តីក៏ចាកចេញពីស្រុកភូមិទៅស្វែងរកការងារធ្វើបុរសជាប្តីបានធ្វើដំណើរអស់រយៈពេល2ទៅ3ថ្ងៃក៏បានទៅដល់ខេត្តមួយនៅទីនោះមានហាងមួយមានកន្លែងរាំលេងកម្សាន្តនិងមានស្រីស្អាតដែលជាកន្លែងសម្រាប់បោកបញ្ឆោតមនុស្សមកពីស្រុកឆ្ងាយលុះពេលប្រលប់ទៅបុរសនោះចូលទៅក្នុងហាងដើម្បីរកអាហារពេលងាចនិងរកកន្លែងស្នាក់នៅមួយយប់នៅទីនោះមានមនុស្សមួយក្រុមកំពុងប្រកាសថាតើមានអ្នកណាអាចធ្វើឲ្យនាងម្នាក់នេះសើចបានទេបុរសនោះឆ្ងល់ណាស់ក៏ដើរចូលទៅមើលឃើញស្រីម្នាក់អង្គុយធ្វើមុខក្រញើបុរសនោះដើរទៅជិតហើយនិយាយថាខ្ញុំអាចធ្វើឲ្យនាងសើចបានបុរសនោះបាននិយាយលួងលោមដោយប្រការផ្សេងតែនាងនៅតែមិនសប្បាយចិត្តបន្ទាប់មកគាត់ក៏សាកល្បងដាក់ប្រាក់មួយណែននៅខាងមុខនាងតែនាងមិនព្រមញញឹមសោះបុរសនោះក៏ចេះតែថែមប្រាក់មួយណែនហើយមួយណែនទៀតរហូតដល់អស់ពីខ្លួនទើបនារីម្នាក់នោះព្រមសើចមនុស្សទាំងអស់គ្នាស្រែកព្រមគ្នាថាពូកែមែនឯងជាមនុស្សអស្ចារ្យណាស់មនុស្សទាំងអស់ក៏ដើរចេញសល់តែបុរសនោះអង្គុយឈឺចិត្តតែម្នាក់ឯងតែមួយពុព្រិចភ្នែកសោះធ្វើឲ្យគាត់ចាញ់បោកគេអស់ប្រាក់រលីងគាត់ពិបាកចិត្តណាស់មិនដឹងដោះស្រាយដោយវិធីណាគាត់ក៏រត់ចេញទៅក្រៅទាំងយប់សំដៅទៅមាត់ស្ទឹងរួចក៏លោតទឹកសម្លាប់ខ្លួនតែម្នាក់ឯងនិយាយពីខ្មោចស្រីម្នាក់ចេញមកខាងក្រៅអង្គុយស្ទួយត្រីនៅមាត់ស្ទឹងពេលនោះសន្ទូចក៏ជាប់បុរសនោះនាងខ្មោចក៏រហ័សអូសទាញបុរសនោះឡើងមកលើគោកនាងមានការអាណិតអាសូរចំពោះបុរសនេះក៏ជួយយកអាសាគាត់ហើយរិះរកវិធីសង្គ្រោះឲ្យគេមានជីវិតរស់ឡើងវិញនាងខ្មោចក៏ជោគវិមានដ៏ស្រស់ស្អាតមួយហើយយកបុរសនោះទៅនៅជាមួយនាងបន្ទាប់ពីបុរសនោះដឹងខ្លួនឡើងវិញគាត់ក៏នៅក្នុងបន្ទប់មួយដែលមានស្រីស្អាតម្នាក់កំពុងថែទាំគាត់ក៏ផ្លត់មាត់ថាជីខ្ញុំនៅឯណាអញ្ចេះហើយនាងជានរណានាងក៏ប្រាប់បុរសនោះវិញថាខ្ញុំឃើញអ្នកលងទឹកខ្ញុំក៏យកអ្នកមកសម្រាននៅឯផ្ទះរបស់ខ្ញុំព្រោះខ្លាចអ្នកនឹងជួបសត្វសាហាវបុរសនោះក៏លងស្នេហ៍ស្រីខ្មោចរស់នៅជាមួយនាងរហូតដល់ភ្លេចប្រពន្ធដែលកំពុងតែអត់ឃ្លាននៅឯស្រុក3ខែក្រោយមកនាងក៏មានផ្ទៃពោះនាងខ្មោចម្នាក់នេះស្រឡាញ់បុរសដែលជាប្តីខ្លាំងណាស់នាងផ្គាប់ចិត្តប្តីមិនដែលឲ្យមានសៅមងម្ដងណាឡើយថែមទាំងជាជាក់លើប្តីបានបង្ហាញមាសប្រាក់ឲ្យប្តីបានដឹងទៀតផងមួយឆ្នាំក្រោយមកនាងក៏បង្កើតបានកូនប្រុសមួយគួរឲ្យស្រឡាញ់ខ្លាំងណាស់ក្រោយមកប្តីក៏មានគំនិតក្បត់ប្រពន្ធចង់ត្រឡប់ទៅឯស្រុកកំណើតវិញព្រោះគាត់យល់ថានេះជាឱកាសល្អសម្រាប់គាត់ហើយព្រោះគាត់បានចំណេញទាំងកូនចំណេញទាំងទ្រព្យនារាត្រីមួយនៅពេលដែលប្រពន្ធកំពុងតែលងលក់ភ្លេចខ្លួនប្តីក៏លោភយកកូនហើយប្រមូលទ្រព្យសម្បត្តិទាំងអស់រត់ចោលប្រពន្ធទាំងកណ្ដាលអាធ្រាត្រទុកឲ្យនាងរស់នៅក្នុងព្រៃកណ្ដោចកណ្ដែងតែម្នាក់ឯងព្រោះគាត់សង្ឃឹមថាគាត់នឹងបានជួបជុំប្រពន្ធជាទីស្រឡាញ់ថែមទាំងមានប្រាក់ទៅសងបំណុលគេទៀតផងហើយគាត់ក៏មានគំនិតរៀបចំអនាគតឲ្យល្អប្រសើរឡើងវិញស្លេះត្រឹមនេះនិយាយពីប្រពន្ធនៅឯស្រុកវិញចាប់តាំងពីប្តីបានចាក់ចេញទៅបាត់មិនដែលឮដំណឹងរហូតដល់1ឆ្នាំនាងរស់នៅតែម្នាក់ឯងយ៉ាងលំបាកវេទនាជាទីបំផុតរីឯដីធ្លីផ្ទះសម្បែងវិញត្រូវគេរឹបអូសយកទាំងអស់ណាឈឺចិត្តផងណាខ្លួនមានជំងឺដើរមិនរួចនាងក៏ក្អួតឈាមស្លាប់ក្នុងពេលនោះទៅនិយាយពីប្តីខំរត់ត្រហេបត្រហប់មកដល់ផ្ទះវិញក៏ឃើញប្រពន្ធចេញមកទទួលគាត់យ៉ាងរាក់ទាក់គាត់បានប្រគល់ប្រាក់ឲ្យប្រពន្ធគាត់បានសំទោសប្រពន្ធពីការដែលទៅធ្វើការអស់រយៈពេលយ៉ាងយូររីឯនាងជាប្រពន្ធក៏មិនបានស្ដីបន្ទោសឲ្យប្តីពីប្រការអ្វីដែរបែរជាខំយកចិត្តទុកដាក់ចំពោះប្តីខំរៀបចំម្ហូបអាហារ
និងរៀបចំកន្លែងដេកយ៉ាងសមរម្យមិនបានឲ្យប្តីទាស់ចិត្តឡើយនៅរាត្រីនោះនាងក៏មានអារម្មណ៍ថាមានភាពកក់ក្ដៅជាងរាត្រីណាៗទាំងអស់ដូច្នេះនាងមិនចង់ឲ្យរាត្រីនេះបានកន្លងផុតទៅយ៉ាងឆាប់រហ័សនោះទេនាងបានដេកលង់លក់យ៉ាងស្កប់ស្កល់រីឯប្តីបន្ទាប់ពីបានជួបប្រពន្ធវិញហើយក៏គិតអាណិតប្រពន្ធនៅឯក្នុងព្រៃដេកមិនលក់សោះបងប្អូនគិតទៅបរិះម្នាក់នឹងអត់ស្មោះអត់អីមានសោះឥឡូវក៏មកខាប់ពេលយូរយើងចូលទៅដល់សេរីវិញទៅបងប្អូនលុះដល់ពាក់កណ្ដាលអាត្រៀតគាត់ក៏ធំក្លិនគម្រោងភាចេញមកហើយចេះតែព្រឺរមមិនឈប់សោះគាត់ក៏ងាកកមករកប្រពន្ធដើម្បីដាស់សួរអំពីមូលហេតុនេះពេលនោះស្រាប់តែឃើញសាច់ឈាមប្រពន្ធស្អុយរលួយពេញទៅដោយដង្កូវរាប់ពាន់នៅលើរាងកាយរបស់នាងគាត់ក៏ស្ទុះបីកូនដែលកំពុងដេកលក់រត់ចេញពីផ្ទះតែម្ដងទៅរត់រហូតដល់ជិតភ្លឺបានទៅជួបតាយាយពីរនាក់កំពុងតែបរទេះទៅកាប់អោសគាត់ក៏បានសួរទៅតាយាយអំពីភរិយារបស់គាត់តាយាយប្រាប់បរិះនោះថាក្មួយឯងមិនដឹងទេអីប្រពន្ធឯងបានស្លាប់យូរណាស់ដែរហើយតាំងពីនាងស្លាប់ទៅមិនដែលមានអ្នកណាហ៊ានទៅជិតផ្ទះនាងនោះទេគ្រាន់តែឮថាប្រពន្ធស្លាប់បរិះជាប្តីសែនតក់ស្លុតរន្ធត់ចំពោះការប្រត់ប្រាស់ដែលមិនបានកសាងសុភមង្គលជាមួយគ្នាឡើយឮដូច្នេះហើយគាត់ក៏ពោលកូនត្រឡប់ទៅរកប្រពន្ធនៅឯព្រៃវិញនិយាយពីប្រពន្ធខ្មោចនៅក្នុងព្រៃវិញបន្ទាប់ពីបានដឹងថាប្តីនាំកូននឹងយកលួចទ្រព្យសម្បត្តិអស់ហើយក៏យំសោកបោកខ្លួនមិនឈប់សោះព្រោះបាត់ប្តីនិងកូនជាទីស្រឡាញ់នាងក៏ស្រែកហៅប្តីកាត់ភ្នំកាត់ព្រៃប្រឹក្សាតែមិនបានជួបប្រទះនឹងពួកគេឡើយចំណែកឯប្តីវិញក៏មកដល់ទីកន្លែងដែលធ្លាប់រស់នៅឃើញតែវាលស្មៅមិនមានផ្ទះសោះមានតែអក្សរដែលចារនៅលើស្លឹកចេកមានន័យថាជាតិនេះបើចង់ជួបអូនជួបមិនបានទៀតទេពេលនោះគាត់ក៏ពោលកូនដើររកប្រពន្ធកាត់ព្រៃកាត់ភ្នំរហូតបានជួបអីសីម្នាក់ហើយលោកតាអីសីក៏បានសួរគាត់ថាតើចៅទៅណាមកណាបានជាមកដល់ទីនេះបុរសនោះនិយាយទាំងទឹកភ្នែកថាលោកតាចៅមិនដឹងថាចៅទៅកន្លែងណានោះទេតែចៅកំពុងតែបាត់ប្រពន្ធរកមិនឃើញសោះសូមលោកតាជួយចៅផងលោកតាក៏បិទភ្នែកមួយសន្ទុះក៏និយាយប្រាប់បុរសនោះថាចៅអើយចៅកំសត់ណាស់ប្រពន្ធរបស់ចៅនេះមិនមែនជាមនុស្សធម្មតាទេនាងគឺជាមេខ្មោចដែលរស់នៅក្នុងព្រៃនេះឥឡូវនាងអស់កម្មអស់ពៀជាមួយនឹងចៅហើយគ្រាន់តែបុរសនោះឮថានាងជាខ្មោចគាត់ក៏ហួសចិត្តរកថ្លែងអ្វីពុំបានគាត់ក៏សុំនៅបម្រើលោកតាដើម្បីកសាងអំពើល្អទៅជាតិក្រោយហើយសៃរឿងនេះផងដែរក៏មានអត្ថន័យថាមានប្រាក់មិនប្រកាសថាមានសុភមង្គលឡើយរឿងខ្មោចចង់ស៊ីការ៉េមកៃមានរឿងមួយដំណាលថាមានប្តីប្រពន្ធពីរនាក់ទៅនឹងរៀបការហើយថ្មីប្តីឈ្មោះរុនប្រពន្ធឈ្មោះសួរក្រោយមកពួកគេក៏ចាក់ចេញពីភូមិកំណើតទៅរស់នៅជនបទដាច់ស្រយាលមួយដែលពុំសូវមានមនុស្សរស់នៅដោយធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតច្រើនខែមកស្ត្រីជាប្រពន្ធមានផ្ទៃពោះពេលល្ងាចមួយប្តីប្រពន្ធទាំងពីរនាក់បានបរិភោគអាហារនៅក្រោមពន្លឺភ្លើងចង្កៀនប្លង់នាងក៏បានប្រាប់ទៅប្តីថាបងខ្ញុំមានផ្ទៃពោះហើយប្តីក៏តបដោយចិត្តត្រេកអរថាល្អណាស់អូនអញ្ចឹងចាំចិត្តគ្រប់ខែយើងត្រឡប់ទៅស្រុកយើងវិញហើយផលដំណាំយើងក៏ប្រមូលផលរួចដែរនាងប្រពន្ធក៏យល់ស្របតាមគំនិតរបស់ប្តីនាង4ខែក្រោយមកនៅរសៀលថ្ងៃមួយប្រពន្ធក៏ចាប់ផ្ដើមឈឺពោះខុសពីធម្មតាអ្នកចិត្តខាងឃើញដូចនេះបានទៅហៅបរិះជាប្តីឲ្យមកមើលប្រពន្ធក្រោយពីប្តីទទួលដំណឹងពីអ្នកចិត្តខាងរួចប្តីក៏ប្រញាប់ធ្វើដំណើរមកផ្ទះវិញគាត់ដើរបណ្ដាជជែកជាមួយអ្នកចិត្តខាងនោះបណ្ដាខ្ញុំឆ្ងល់ណាស់តាមការកត់សម្គាល់ប្រពន្ធខ្ញុំទៅផ្ទះបាន5ខែប៉ុណ្ណោះម្ដេចក៏នាងឈឺពោះយ៉ាងដូចនេះទៅវិញពេលទៅដល់ផ្ទះបរិះជាប្តីនោះក៏លើកប្រពន្ធនិងអីវ៉ាន់ដាក់លើទទេក៏ស្រូតទៅឯស្រុកវិញលុះធ្វើដំណើរបានពាក់កណ្ដាលផ្លូវនាងក៏ស្រាប់តែឈឺពោះខ្លាំងឡើងរហូតដល់ទ្រាំលែងបាននាងក៏ដាច់ខ្យល់ស្លាប់បាត់ទៅបុរសជាប្តីឃើញដូច្នេះ
ក៏ស្រែកយំអាណិតប្រពន្ធកូនជាពន់ពេកនឹកឃើញកំហុសរបស់ខ្លួនដែលមិនសូវបានមើលថែប្រពន្ធឲ្យបានល្អការស្លាប់របស់នាងបណ្ដាលមកពីខ្វះការយកចិត្តទុកដាក់នៅពេលដែលនាងកំពុងមានផ្ទៃពោះដោយសារនៅទីជនបទដាច់ស្រយាលពុំមានមន្ទីរពេទ្យមណ្ឌលសុខភាពសម្រាប់ពិនិត្យឬព្យាបាលហើយប្រជាជននៅទីនោះក៏មិនមានការយល់ដឹងអំពីការថែរក្សាសុខភាពដោយខ្លួនឯងដែរបុរសកំសត់ក៏បានយកសពប្រពន្ធទៅដល់ស្រុកវិញទាំងចិត្តក្រៀមក្រំនិងសោកស្ដាយក្រៃលែងហើយក៏រៀបចំធ្វើបុណ្យសពតាមប្រពៃណីទីកន្លែងដែលនាងសួរបានស្លាប់ជាទីកន្លែងដែលមានដើមឈើធំធំមានម្លប់ត្រឈឹងត្រឈៃអ្នកទាំងឡាយដែលធ្វើដំណើរឆ្លងកាត់តែងតែនាំគ្នាឈប់សម្រាកបន្តិចទើបធ្វើដំណើរបន្តទៅមុខទៀតថ្ងៃមួយមានតាយាយជិះរទេះគោឆ្លងកាត់ទីនោះនៅពេលថ្ងៃត្រង់ស្រាប់តែមានខ្យល់ត្រជាក់បក់បោកយ៉ាងខ្លាំងលីឡំជាមួយនឹងស្លឹកឈើងាប់ព្រមជាមួយនឹងសំឡេងស្រែកឲ្យជួយល្វើយគួរឲ្យអាណិតហើយឮសំឡេងថាជួយផងខ្ញុំឈឺពោះណាស់យាយបានស្ដាប់ឮហើយក៏ប្រាប់តាឈប់ដូចជាមាននរណាស្រែកឲ្យជួយតាក៏ឈប់រទេះហើយក៏ដើរចូលទៅរកមើលក្រែងមានអ្នកណាឲ្យជួយតែរកគ្រប់ទិសទីនៅតែមិនឃើញមានមនុស្សសោះហើយយាយក៏ប្រាប់តាថាតាវាខ្ញុំឮសំឡេងស្រែកច្បាស់ណាស់ថាឲ្យជួយឥឡូវមិនដេចមិនឃើញតារអ៊ូប្រាប់យាយច្បាស់ជាមានក្មេងៗណាម្នាក់លេងសើចជាមួយនឹងយើងហើយគិតទៅក្មេងសម័យនេះលេងសើចគ្មានស្គាល់ចាស់ទុំអីទេនិយាយរួចគាត់ក៏បរទេះចេញទៅទៀតក្រោយមកទៀតមានយាយម៉មម្នាក់បានទៅសម្រាលកូនឲ្យគេលុះត្រឡប់មកផ្ទះវិញដល់កន្លែងដែលនាងសួរស្លាប់ក៏មានសំឡេងស្រែកឲ្យជួយផងឈឺពោះខ្លាំងណាស់កើតឥឡូវហើយយាយម៉មគិតក្នុងចិត្តយាយអ្នកណាមកឈឺពោះនៅក្នុងព្រៃដូចនេះគិតហើយយាយក៏ដើរតម្រង់ទៅកន្លែងដែលមានសំឡេងនោះយាយម៉មចូលទៅដល់បានឃើញនាងសួរកំពុងតែដេកធ្ងរនៅកន្លែងខ្ទមតែម្នាក់ឯងក៏សួរនាងថាណែនាងគ្រប់ខែទៅហើយមិនដេចបាននៅតែម្នាក់ឯងយ៉ាងនេះប្តីនាងនៅឯណាចេះຕົកប្រពន្ធចោលទៅកើតនាងតបដោយសំឡេងខ្សែវបន្លាយចាស់យាយប្តីខ្ញុំទៅក្នុងព្រៃបាត់ហើយថ្មនេះគាត់មិនទាន់មកផ្ទះវិញទេយាយម៉មចាប់ផ្ដើមរៀបចំសម្ភារៈដើម្បីសម្រាលកូនឲ្យនាងគាត់រៀបចំបណ្ដាគិតបណ្ដាប្តីប្រពន្ធមួយគូនេះមានគំនិតក្រនបើនៅក្នុងព្រៃសោះចេះមានរបស់របរប្រើប្រាស់គួរសមពេលនោះព្រះអាទិត្យបានលិចបន្តិចម្ដងស្បៃរាត្រីក៏ចូលមកគ្រប់បណ្ដប់គ្រប់ទីដងព្រៃដ៏ស្ងាត់រួមទាំងខ្ទមកំសត់របស់នាងសួរផងដែរក្រោមពន្លឺភ្លើងចង្កៀងប្លង់ល្មមយាយម៉មកំពុងតែសម្រាលកូនឲ្យនាងសួររំពេចនោះទារកក៏កើតចេញមកយាយម៉មលន់មាត់ថាយាយកូននេះថ្លោះណាស់តាយាយម៉មក៏យកទារកនោះទៅសម្អាតហើយប្រគល់ឲ្យម្ដាយពេលនោះគាត់ឃើញនាងសួរដណ្ដប់ភួយចិត្តក៏សួរថាម្ដេចក៏នាងដណ្ដប់ភួយបែបនេះថប់ដង្ហើមស្លាប់ហើយមិនឮនាងឆ្លើយតបវិញគាត់ក៏បើកភួយមើលស្រាប់តែឃើញមុខនាងរលេះរលួយដង្កូវវាកាត់គួរឲ្យខ្ពើមយាយម៉មភ័យណាស់រីឯខ្ទមដែលកំពុងឈរក៏ស្រាប់តែរលាយបាត់ងាកក៏មកមើលទារកដែលកំពុងបីក៏ប្រែទៅជាគល់ឈើទៅវិញយាយម៉មឃើញដូច្នេះក៏រត់ទាំងប្រលឹងចុងសក់បាតជើងសព្រាតត្រឡប់ទៅផ្ទះវិញទាំងត្រហេតុត្រហមនិយាយពីគ្រូពេទ្យម្នាក់ដែលចូលចិត្តព្យាបាលអ្នកស្រុកយកកម្រៃច្រើនមិនសូវចេះអាណិតដល់អ្នកជំងឺក្រីក្រទេថ្ងៃមួយគ្រូពេទ្យនោះបានត្រឡប់មកពីចាក់ថ្នាំអ្នកស្រុកនៅក្នុងភូមិពេលមកដល់កន្លែងដែលនាងសួរស្លាប់ក៏មានស្ត្រីម្នាក់បានហៅឲ្យឈប់លោកគ្រូពេទ្យ
ឃើញហើយក៏បានតបណែប្អូនស្រីតើមានធុរៈអ្វីនាងឆ្លើយចាស់លោកគ្រូខ្ញុំមិនសូវស្រួលក្នុងខ្លួនសោះសូមលោកគ្រូពេទ្យជួយពិនិត្យឲ្យខ្ញុំផងនាងក៏អញ្ជើញលោកគ្រូពេទ្យឲ្យទៅក្នុងខ្ទមរបស់នាងគ្រូពេទ្យពិនិត្យនិងសួរនាំអំពីអាការៈរួចក៏ព្យាបាលតាមជំនាញរបស់គាត់ដោយនាងនៅតែម្នាក់ឯងក៏សួរប្អូនស្រីនៅតែម្នាក់ឯងឬនាងតបខ្ញុំមានប្តីហើយតែថ្ងៃនេះគាត់ចេញទៅក្នុងព្រៃមិនទាន់មកវិញទេបន្ទាប់ពីពិនិត្យរួចលោកគ្រូពេទ្យលានាងត្រឡប់ទៅវិញនាងសួរក៏ខាត់ឈប់សិនលោកគ្រូពេទ្យនៅពិសាបាយនៅផ្ទះខ្ញុំសិនទៅលោកគ្រូពេទ្យឆ្លើយសុំទោសប្អូនស្រីខ្ញុំមានការប្រញាប់ទៅវិញព្រោះចិត្តយប់ទៅហើយនាងក៏បានដោះខ្សែករបស់នាងឲ្យលោកគ្រូពេទ្យជាថ្លៃព្យាបាលគ្រូពេទ្យលាន់មាត់មិនដេចបានឲ្យខ្ញុំច្រើនម្លេះនាងតបបន្តិចបន្តួចទេកុំគួរសមអីលោកគ្រូយកចោះគ្រូពេទ្យទទួលទាំងចិត្តត្រេកអរនាងក៏ខាត់លោកគ្រូពេទ្យម្ដងទៀតនាងក៏ដើរចូលទៅក្នុងលើកយកម្ហូបប្លែកពិសេសទំនងឆ្ងាញ់ណាស់គ្រូពេទ្យពិសាបណ្ដាក៏សួរនាងនេះពីនោះបណ្ដាទំនងជាចង់ញ៉ែមួយសន្ទុះក្រោយមកលោកគ្រូពេទ្យក៏ឮសំឡេងក្មេងយំយីក្មេងនេះមកពីណានាងចង្អុលទៅលើចុងឈើរួចបងហូតដៃយ៉ាងវែងទៅយកកូនរបស់នាងពីលើអន្រឹងដែលចងនៅលើចុងឈើលោកគ្រូពេទ្យឃើញហើយក៏ភ័យរហូតដល់លេចនោមរត់ចេញទៅបានបន្តិចខ្សែកខ្មោចឲ្យនោះក៏ក្លាយជាច្រវាក់យ៉ាងធំធ្វើឲ្យគាត់ដួលនៅមុខងើបមិនរួចគិតតែពីស្រែកឲ្យគេជួយគប់ជួនជាពេលនោះមានបុរសម្នាក់កំពុងធ្វើដំណើរឆ្លងកាត់ឃើញលោកគ្រូពេទ្យនៅតែម្នាក់ឯងគេក៏គិតថាលោកគ្រូស្រវឹងលុះជួយលោកគ្រូនោះហើយទើបដឹងថាគាត់ត្រូវខ្មោចនឹងសួរលោកសោះចាប់តាំងពីពេលនោះមកឲ្យតែដល់ពេលរសៀលអ្នកស្រុកអ្នកភូមិពុំសូវហ៊ានឆ្លងកាត់ទីនោះទេក្រោយមកមានពូម្នាក់រស់នៅភូមិឆ្ងាយគាត់ជិះកង់លក់ការ៉េមនៅក្នុងភូមិមិនសូវដាច់សោះក៏បន្តដំណើរទៅភូមិមួយទៀតលុះធ្វើដំណើរមួយសន្ទុះធំក៏មកដល់កន្លែងខ្មោចនាងសួរស្រាប់តែមាននារីម្នាក់ហៅពូលក់ការ៉េមឈប់សិនពូឈប់សិនឲ្យការ៉េមខ្ញុំមួយដើមមកគាត់ក៏យកការ៉េមឲ្យនាងទទួលការ៉េមហើយក៏យកទៅអង្គុយជញ្ជក់នៅលើកំណាត់ឈើងាប់មួយពូការ៉េមនិយាយនាងពូសុំលុយថ្លៃការ៉េមថ្ងៃលិចហើយផ្ទះពូនៅឆ្ងាយណាស់នាងតបពូប្រញាប់តែណាខ្ញុំហូបមិនទាន់ឆ្អែតផងមិនដេចពូខ្លាចយប់ម្លេះស្រាប់តែពេលនោះមានខ្យល់ត្រជាក់បក់បោកមករំភើយលីលាមនឹងសំឡេងស្លឹកឈើធ្វើឲ្យពូលក់ការ៉េមព្រឺសម្បុរខ្ញាក់ពូលក់ការ៉េមលាន់មាត់ខ្ញុំដូចជាខ្លាចណាស់នាងចុះនាងមិនខ្លាចទេអីថ្មនេះហើយនៅមិនទាន់ទៅផ្ទះទៀតនាងសួរតបដោយសំឡេងមួយល្វើយពូខ្លាចខ្មោចមែនកុំខ្លាចខ្មោចអីណាហ៊ានលងពូប្រាប់ខ្ញុំពូការ៉េមតបដោយខឹងយីនាងជាមេខ្មោចឬអីនាងតបខ្ញុំមិនមែនមេខ្មោចទេខ្ញុំជាម្ដាយខ្មោចនិយាយរួចក៏ហៅពូការ៉េមថែមឲ្យមួយដើមទៀតមកចាំខ្ញុំឲ្យលុយពូការ៉េមសប្បាយចិត្តបន្តិចនៅក្នុងចិត្តថាប៉ុណ្ណេះអញបានទៅផ្ទះហើយគ្រាន់តែគាត់យកការ៉េមចេញពីក្នុងធុងបន្តិចនាងក៏លៀនអណ្ដាតយ៉ាងវែងទៅកែវយកការ៉េមចេញពីដៃគាត់ពូការ៉េមឃើញដូចនេះភ័យណាស់ទាញកង់ធាក់ទៅមុខស្ទើរមិនរួចគាត់ភ័យរហូតដល់រាកនោមលេចតាមជើងខោចច្រេកចច្រូចតាមផ្លូវបន្ទាប់ពីលងអ្នកលក់ការ៉េមនេះរួចហើយនាងសួរក៏ចាប់ផ្ដើមធ្វើឲ្យអ្នកស្រុករឹតតែខ្លាចរអាគ្រប់គ្នា
ក្រោយមកមានព្រះសង្ឃមួយអង្គទ្រង់និមន្តធុដងមកដល់កន្លែងដែលនាងសួរស្លាប់ព្រះអង្គបានប្រមើលឃើញនៅសពគ្រប់អំពីការស្លាប់និងការលងគេឯងរបស់នាងដល់វេលាយប់ស្ងាត់ព្រះអង្គបានសូត្រធម៌ផ្សព្វផ្សាយមេត្តាចិត្តដល់សពសត្វទាំងឡាយមានទាំងពួកខ្មោចព្រាយបិសាចផ្សេងទៀតជាច្រើនលុះវេលាព្រឹកឡើងអ្នកស្រុកដឹងថាមានព្រះសង្ឃនិមន្តធុដងមកក្បែរភូមិរបស់ខ្លួនដូច្នេះបាននាំគ្នាយកចង្ហាន់ផ្សេងទៅប្រគេនព្រះសង្ឃអ្នកស្រុកបាននាំគ្នាទូលព្រះអង្គអំពីការភ័យខ្លាចរបស់ពួកគេទ្រង់បង្គាប់ឲ្យអ្នកស្រុកធ្វើបុណ្យបង្សុកូលឲ្យនាងសួរដើម្បីឧទ្ទិសកុសលឲ្យនាងទៅកាន់សុគតិភពចាប់តាំងពីពេលនោះមកទីកន្លែងដែលនាងសួរស្លាប់ក៏បានសុខសាន្តពុំដែលមានខ្មោចលងឬមានអ្វីចម្លែកមករំខានអ្នកស្រុកទៀតឡើយរឿងខ្មោចតាជេងជាមនុស្សដែលមិនចូលចិត្តធ្វើបុណ្យដាក់ទានចំពោះអ្នកណាឡើយកាលគាត់នៅក្មេងគាត់ប្រកបរបរកាប់គោលក់សាច់លុះដល់វ័យចំណាស់គាត់ចូលចិត្តផឹកស្រាលេងល្បែងស៊ីសងជេរស្ដីដេញប្រពន្ធកូនមិនឲ្យចូលផ្ទះឡើយហេតុដូច្នេះប្រពន្ធកូនរបស់គាត់ក៏ចាកចេញពីគាត់ទៅរស់នៅឯស្រុកឆ្ងាយជាមួយនឹងបងប្អូនសាច់ញាតិរបស់គាត់លុះពេលតាជេងចាស់ជរាគាត់មានជំងឺឈឺយ៉ាងធ្ងន់ធ្ងរគ្មានកូនចៅណាម្នាក់នៅជិតគាត់ឡើយក្នុងអំឡុងពេលគាត់ឈឺនោះគាត់ចេះតែស្រែកឮសំឡេងដូចគោរោអីអញ្ចឹងគាត់ស្រែកទាំងយប់ទាំងថ្ងៃបណ្ដាលឲ្យរំខានដល់អ្នកភូមិផងរបងជាមួយសម្រានមិនបានឡើយនៅជិតផ្ទះគាត់នោះមានប្តីប្រពន្ធ2នាក់ពេលពួកគាត់ឃើញតាជេងស្រែកដូច្នេះពួកគាត់តែងតែយកបាយសម្លមកជូនគាត់ពិសារាល់ថ្ងៃតែចម្លែកណាស់ពេលដែលគាត់ទទួលទានអាហាររួចហើយគាត់នៅតែស្រែកដោយការឈឺចាប់ដដែលគាត់ចេះតែទារោគស្រាផឹកអ្នកជិតខាងឃើញដូច្នេះក៏ទៅទិញស្រាឲ្យគាត់ក៏ឈប់ស្រែកដូច្នេះពេលដែលគាត់បរិភោគបាយរួចគាត់ត្រូវពិសាស្រាបន្ថែមទៀតជារៀងរាល់ថ្ងៃតាជេងគាត់ស្រឡាញ់អ្នកជិតខាងពីអ្នកប្តីប្រពន្ធនោះណាស់គាត់និយាយទាំងទឹកភ្នែកថាចៅទាំងពីរតាអរគុណចៅហើយដែលបានមើលថែតាបាយសម្លទាំងអស់នេះតាសូមឧទ្ទិសកុសលផលបុណ្យឲ្យទៅចៅកើតជាតិណាសូមឲ្យចៅកុំស្គាល់ភាពអត់ឃ្លានឲ្យសោះអ្នកទាំងពីរឮដូច្នេះហើយក៏ទទួលពរសាធុហើយនាំគ្នាត្រឡប់ទៅផ្ទះវិញជាច្រើនថ្ងៃក្រោយមកតាជេងក៏ទទួលមរណភាពបាត់ទៅចំណែកប្តីប្រពន្ធទាំងពីរនាក់ក៏ធ្វើបុណ្យឲ្យគាត់តាមប្រពៃណីដោយយកគាត់ទៅដុតរំលាយសពនៅលើភ្លឺស្រែមួយក្បែរភូមិរបស់គាត់ក្រោយមកមានភ្លៀងធ្លាក់យ៉ាងខ្លាំងធ្វើឲ្យទឹកដក់គ្រប់ទីកន្លែងបុរសជាប្តីឃើញដូច្នេះក៏ស្ពាយទ្រង់ទៅឆ្លោះកង្កែបដើម្បីយកមកធ្វើម្ហូបរាល់លើកនៅពេលដែលមានភ្លៀងធ្លាក់គាត់តែងតែរកកង្កែបបានច្រើនណាស់តែថ្ងៃនេះគាត់រកកង្កែបបានតែ2គត់បុរសនោះក៏ធ្វើដំណើរទៅមុខទៀតរហូតដល់កន្លែងដុតខ្មោចតាជេងពេលនោះគាត់ក៏ឃើញកង្កែបមួយយ៉ាងធំកំពុងលោតសំដៅមករកគាត់បុរសនោះសប្បាយចិត្តណាស់ក៏ចាប់កង្កែបនោះដាក់ក្នុងទ្រុងរបស់គាត់ហើយត្រឡប់ទៅផ្ទះវិញលុះព្រឹកឡើងប្រពន្ធក៏ចាប់កង្កែបទាំងនោះមកធ្វើម្ហូបរីឯកង្កែបធំគ្រាន់តែឃើញនាងនោះភ្លាមក៏លោតហក់មិនចេះឈប់ចំណែកឯនាងវិញក៏ចាប់កង្កែបទាំង3មកធ្វើម្ហូបដោយមិនបានចាប់អារម្មណ៍ពីអ្វីទាំងអស់ឡើយនៅរាត្រីថ្ងៃនោះនាងក៏យល់សប្តិឃើញថាតាជេងមកឈរយំនៅមុខផ្ទះរបស់គាត់ក្នុងសុបិននោះនាងបានសួរតាជេងថាលោកតាហេតុអីក៏តាយំខ្លាំងម្ល៉េះ
តាជេងកាន់តែយំខ្លាំងឡើងហើយប្រាប់នាងថាចៅស្រីក្នុងចិត្តតាស្រឡាញ់ចៅទាំងពីរស្មើនឹងកែវភ្នែករបស់តាពេលតាឃើញចៅប្រុសទៅដល់កន្លែងរបស់តាក៏ប្រឹងស្ទុះលោតទៅរកគេដោយការនឹករលឹកព្រោះតាគិតថានឹងបានទៅជួបចៅហើយបានមករស់នៅចិត្តចៅតែឥឡូវពួកឯងបានសម្លាប់យើងបាត់ទៅហើយពេលនោះនាងក៏ដឹងខ្លួនឡើងរហ័សដាស់ប្តីហើយសួរទាំងយំថាណែបងកង្កែបធំមួយនោះតើបងចាប់មកពីកន្លែងណាប្តីប្រាប់ថាបងចាប់ពីកន្លែងដុតតាជេងប្រពន្ធប្រាប់ថាបងដឹងទេកង្កែបនោះគឺជាប្រលឹងរបស់តាជេងណាបងព្រោះគាត់បានមកពន្យល់សពខ្ញុំអំបញ្ញមិញនេះប្តីឮដូច្នេះក៏ភ្ញាក់ខ្លួនព្រឺតដែលឃើញតាជេងចាប់ជាតិជាសត្វកង្កែបគាត់មានការអាណិតអាសូរនិងតក់ស្លុតចំពោះតាជេងយ៉ាងខ្លាំងរីឯប្រពន្ធក៏ផិតភ័យណាស់ដែលនាំគ្នាបរិភោគសាច់កង្កែបនោះទោះនាងចង់ក្អួតក៏ក្អួតមិនចេញទោះចង់យំក៏យំមិនកើតនាងចេះតែមានអារម្មណ៍ភ័យខ្លាចទ្រូងញ័រគង្ក្រឹកជារៀងរាល់ថ្ងៃបណ្ដាលឲ្យសុខភាពនាងមានការទ្រុឌទ្រោមជាលំដាប់ក្រោយមកប្តីក៏នាំប្រពន្ធទៅពិគ្រោះជាមួយនឹងព្រះសង្ឃអំពីខ្មោចតាជេងព្រះសង្ឃមានសង្ឃដីកាថាសូមឲ្យញោមទាំងពីរធ្វើបុណ្យឧទ្ទិសកុសលឲ្យប្រលឹងតាជេងដែលបានស្លាប់ទៅបន្ទាប់មកពីរនាក់ប្តីប្រពន្ធក៏ត្រឡប់មកដល់ផ្ទះវិញពួកគាត់បានប្រារព្ធធ្វើពិធីបុណ្យដោយអញ្ជើញញាតិមិត្តជិតឆ្ងាយមកចូលរួមនិងនិមន្តព្រះសង្ឃវេនចង្ហាន់រំលឹកដល់វិញ្ញាណក្ខន្ធតាជេងដែលបានស្លាប់ទៅឲ្យទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយរឿងខ្មោចនឹកប្រពន្ធកូននៅឆ្នាំ1954ខ្មែរយើងមិនជឿទៅលើក្បួនពេទ្យប៉ុន្មានទេគេច្រើនជឿទៅលើខ្មោចព្រាយអ្នកតាបងបត់មេមត់កន្ទងខៀវជាដើមកាលណារដូវភ្លៀងឡើងអ្នកស្រុកកោះសំរោងតែងតែទៅកាប់អុសតាមទន្លេរហូតដល់ខេត្តក្រចេះហើយបន្ទាប់មកឪពុករបស់លោកខៃនិងប្អូនរបស់គាត់ឈ្មោះវ៉ាន់ក៏បានទៅកាប់នឹងគេដែរមួយខែក្រោយមកទាំងពីរនាក់នាំក្បូនអុសបណ្ដែតតាមទឹកជាច្រើនមកផ្ទះលុះមកដល់ផ្ទះវិញឪពុករបស់លោកខៃក៏ចាប់ផ្ដើមឈឺគ្រុនក្តៅប្រពន្ធកូនមិនសូវជាគិតគូរប៉ុន្មានទេព្រោះគេយល់ថាជាគ្រុនធម្មតាប៉ុន្តែ3ថ្ងៃក្រោយមកគាត់ក៏ស្លាប់បាត់ទៅប្រពន្ធកូនមានការសោកស្ដាយជាខ្លាំងព្រោះមិនទាន់បានព្យាបាលគាត់ឲ្យអស់ចិត្តជាពិសេសប្រពន្ធគាត់មានការសោកស្ដាយសង្រេងស្ដាយស្រណោះខ្លាំងណាស់ពេលស្លាប់ភ្នែកគាត់បិទមិនជិតទេគេគិតថាគាត់នឹកប្រពន្ធកូនខ្លាំងពេកតាមទម្លាប់កូនចិនគេនិយមយកសពទៅបញ្ចុះឬកប់តាមទីកន្លែងដែលរកបានគេក៏យកសពគាត់ទៅបញ្ចុះនៅឯទីព្រៃក្រោយផ្ទះនារាត្រីនោះផងដែរប្រហែលជាពាក់កណ្ដាលត្រៀតផុតទៅស្រាប់តែប្រពន្ធរបស់សពស្រែកយ៉ាងខ្លាំងថាប៉ាវាអើយបើស្លាប់ទៅហើយកុំមកធ្វើបាបខ្ញុំទៀតអីហើយបន្ទាប់មកដោយសារតែសំរែកនេះធ្វើឲ្យកូនប្រុសស្រីទាំងអស់ហើយក្រោកមកចំរោមម្ដាយគេឃើញម្ដាយផិតភ័យញ័រអស់បែកញើសជោកអាវបបោមាត់ឡើងស្វាយមុខឡើងស្លក់សគ្មានឈាម
កូនស្រីច្បងក៏សួរម្ដាយថាម៉ែអើយម៉ែតើអបាញ់មិញហ្នឹងម៉ែស្រែកអ្វីក៏ខ្លាំងម្ល៉េះម្ដាយនិយាយប្រាប់វិញថាអញឃើញប៉ាឯងមកដាស់អញមិនក្រោកគាត់ក៏យកដៃទះខ្នងអញយ៉ាងស្រាលតែដៃគាត់ត្រជាក់ដូចទឹកកកបន្ទាប់ពីនិយាយបានប៉ុណ្ណោះហើយគាត់ក៏ភ័យញ័រម្ដងទៀតកូនប្រុសស្រីនាំគ្នាកោះរឺតច្របាច់ដៃជើងឲ្យគាត់យប់ទី2ក៏ឈានមកដល់អ៊ីលេងគាត់ទៅហៅកូនប្រុសស្រីមកដេកកំដរគាត់ក្នុងមុងជាមួយគ្នាម្នាក់មានអារម្មណ៍មិនសូវល្អសោះព្រោះខ្លាចនិងភ័យផងប៉ុន្តែរីឯកូនស្រីច្បងម្នាក់មិនចេះខ្លាចខ្មោចបិសាចអីទេពេលគេដឹងថាខ្មោចឪពុកមកដូច្នេះគេបែរជាអទៅវិញព្រោះគេចង់ឃើញមុខឪពុករបស់គេពេលយប់នោះគេអុជចង្គៀងប្រេងកាតមួយទុកជាស្រេចដើម្បីរងចាំមើលមុខឪពុកលុះដល់យប់ជ្រៅបន្តិចទៅនៅខាងក្រៅផ្ទះឮសូរសំឡេងស្លឹកចេកបក់បោកលើគ្នារីឯសំឡេងឆ្កែលូក៏រាន់ឮយ៉ាងគ្រលួចអូសបន្លាយយ៉ាងវែងគួរឲ្យព្រឺឆ្អឹងខ្នងដោយអត់ទ្រាំនឹងការងងុយពុំបានអ៊ីលេងនិងកូនស្រីច្បងក៏លក់មួយភាំងទាំងអស់គ្នាទៅពេលពួកគេដេកលក់នោះស្រាប់តែឮសំឡេងស្រែកហៅពីក្រៅថាណែម៉ែវាអើយបើកទ្វារណែម៉ែវាអើយបើកទ្វារដល់ពេលពួកយើងទៅកាប់អស់ហើយអាវ៉ាន់វានៅចាំយើងនៅក្រោមផ្ទះលឿនឡើងបន្ទាប់ពីនោះមកទៀតពួកគេក៏ឮសំឡេងច្រវាក់រੂគឺច្រវាក់សម្រាប់ចងចង្កូតទូកនិងចងអុសកូនស្រីច្បងដឹងដូច្នេះក៏ស្ទុះចេញពីមុងមកបើកទ្វារភ្លាមហើយស្រែកហៅប៉ាតែឥតឮសួរអ្វីឡើយក្រៅពីសំឡេងមនុស្សចោះចិនដាស្រាប់កូនស្រីច្បងក៏ចោះតាមភ្លាមគេក៏ឮសូរសំឡេងមនុស្សនិយាយគ្នារអ៊ូរកស្ដាប់ថាម៉េចមិនបានរួចក៏ដើរទៅក្រោមផ្ទះវិញបាត់ទៅហើយកូនស្រីច្បងក៏កាន់ចង្គៀងឡើងមកលើផ្ទះវិញចំណែកអ៊ីលេងភ័យឡើងញ័រញាក់ប្រៀបដូចនឹងកូនសត្វអញ្ចឹងកូននាំគ្នាកោះខ្យល់និងច្របាច់ដៃជើងឲ្យគាត់ហើយយប់នេះគ្មានអ្នកណាម្នាក់បានដេកលក់ទៀតទេព្រោះកូនភ័យព្រួយនឹងសុខភាពរបស់អ៊ីលេងលុះដល់ព្រឹកឡើងអ៊ីលេងនិងកូនស្រីច្បងរបស់គាត់ទៅនិមន្តលោកនិងអញ្ជើញអាចារ្យឲ្យមកវត្តសីមានៅលើភ្នំខ្មោចប្តីគាត់និងផ្ទះរបស់គាត់នៅយប់ទី3គេពុំឃើញមានហេតុការណ៍អ្វីចម្លែកកើតឡើងទៀតទេតាំងពីពេលនោះមកគេលែងឃើញខ្មោចប្តីគាត់មកទៀតហើយចាប់តាំងពីឪពុកស្លាប់បានមួយរយៈទៅកូនកំលោះទាំងពីរក៏ខំរកស៊ីផ្គត់ផ្គង់គ្រួសារសម្បើមណាស់ថ្ងៃមួយគេបានទៅមើលចំការស្បូវនៅក្បែរវត្តកណ្ដាលចម្ងាយប្រហែល15គីឡូម៉ែត្រពីផ្ទះលុះពេលទៅដល់ចំការស្បូវមានគ្នា4នាក់គឺកូនកំលោះអ៊ីលេងទាំងពីរនិងកូនពៅម្នាក់អាយុ10ឆ្នាំនិងក្មួយប្រុសគាត់ម្នាក់ទៀតច្រូតបានរយៈពេលប្រហែល1អាទិត្យពេលទៅគេបរទេះគោ2ទៅដល់ចំការស្បូវប្រហែលម៉ោង4លុះពេលចិត្តប្រលប់ទៅហើយទើបដឹងថាមិនបានដាក់កណ្ដៀវមកពួកគេទាំងអស់គ្នាក៏ជំនុំគ្នាថាបើព្រឹកសុំទៅយកឃើញខាតការងារមួយកំណាត់ថ្ងៃទេបើទៅយកទាំងយប់តើអ្នកណាអ្នកទៅព្រោះអ្នកទាំង3មានតែកូនប្រុសច្បងម្នាក់ទេមិនដែលខ្លាចខ្មោចម្យ៉ាងទៀតដំណើរនេះត្រូវដើរកាត់វត្តកណ្ដាលដែលគេល្បីថាខ្មោចលងសម្បើមណាស់ទីបំផុតអ្នកខ្លាចខ្មោចទាំងពីរជ្រើសរើសយកការត្រឡប់ទៅផ្ទះវិញព្រោះយល់ថាដើរកាត់វត្តកណ្ដាលតែមួយផ្លែតផុតទៅហើយគេដើរដល់ដើមពោធិ៍កន្លែងខ្មោចលង
ឥតមានឃើញអ្វីទាំងអស់គេត្រេកអរណាស់លុះដល់គុំឫស្សីមួយស្រាប់តែមានខ្យល់បក់វូវូហើយរបើងសក់រួចក៏ឮសំឡេងគប់ដុំដីប្រែវពីក្រោយមកទាំងពីរអ្នកនោះក៏ព្រឺក្បាលបោះសក់សំពងគេកាន់ដៃគ្នារត់យ៉ាងលឿនហើយប្អូនគេក៏ស្រែកថាចាំខ្ញុំផងសំឡេងអ្វីមកពីក្រោយខ្នងខ្ញុំពីរអ្នកគេក៏រត់កាន់តែលឿនទៅបន្ទាប់ពីគេរត់ផុតពីកន្លែងខ្មោចលងហើយគេទាំងពីរអ្នកយកក្រមាជូតក្បាលយ៉ាងណែនជៀសវាងពីការព្រឺក្បាលគេរត់បានប្រហែល100ម៉ែត្រស្រាប់តែឃើញមនុស្សពីរនាក់កាន់ភ្លើងចង្កៀងប្រេងកាតកំពុងតែចាប់កង្កែបព្រោះពេលនោះជារដូវភ្លៀងផងហើយពួកគេទាំងពីរនាក់ក៏សប្បាយចិត្តយ៉ាងខ្លាំងព្រោះបានជួបមនុស្សគាត់ក៏លែងភ័យលែងរត់ទៅទៀតហើយលុះយកដៃស្ទាបក្បាលស្រាប់តែបាត់ក្រមាគាត់ឆ្ងល់ថាម៉េចក៏បាច់បើចងតាំងខ្លាំងយ៉ាងហ្នឹងលុះគាត់ស្ទាបក្បាលក៏ស្រាប់តែមានឃើញសុទ្ធតែឈាមធ្លាក់ប្រយបន្ទាប់មកអ្នកទាំងពីរក៏ដើរទៅក្បែរអ្នកចាប់កង្កែបគេដកដង្ហើមយ៉ាងស្រួលបេះដូងក៏ឈប់លោតក្តុកក្តាក់ហើយអ្នកកាន់ភ្លើងសួរមកគាត់ថាយីម៉េចក៏ប្អូនឯងហ៊ានដើរកាត់កន្លែងហ្នឹងទាំងយប់អញ្ចឹងប្អូនឯងអត់ដឹងទេថាកន្លែងនេះមានខ្មោចលងសម្បំណាស់ប្អូនឯងមានការសំខាន់ណាស់មែនទេអ្នកទាំងពីរក៏ឆ្លើយទៅកាន់បរិះកាន់ភ្លើងនោះវិញថាបងអើយខ្ញុំដឹងដែរតើមុននឹងបន្តិចត្រង់គុំឫស្សីខ្មោចបានយកដុំដីគប់ពួកខ្ញុំនាំគ្នារត់ចង់ដាច់ខ្យល់ទៅហើយលុះដល់បានជួបពួកបងនឹងទើបខ្ញុំបាត់ភ័យរួចដកដង្ហើមយ៉ាងស្រួលនឹងបងបន្ទាប់ពីពួកគេជួយគ្នាបានមួយសន្ទុះហើយពេលនោះអ្នកកាន់កន្ត្រកកង្កែបក៏ចាប់កង្កែបពីរហុចឲ្យមករួចប្រាប់ពួកគេទៅវិញថាប្អូនប្រុសអើយយកទៅស៊ីទៅវាឆ្ងាញ់ណាស់អ្នកទាំងពីរក៏ឆ្លើយវិញថាអរគុណបងហើយខ្ញុំមិនយកទេព្រោះផ្ទះខ្ញុំនៅឆ្ងាយណាស់បើគុំតែបានជួបបងប្រហែលជាខ្មោចលងខ្ញុំស្លាប់បាត់ទៅហើយអ្នកកាន់កង្កែបថាប្អូនឯងមិនជឿថាកង្កែបឆ្ងាញ់ទេឬថាហើយគេក៏យកកង្កែបមកកាន់នឹងដៃរួចក៏ខំស៊ីកង្កែបនៅមុខពួកគេបាញ់ឈាមឆ្វាចចេញពីមាត់ឃើញដូច្នេះហើយអ្នកទាំងពីរក៏ស្រែកភ្លាត់សំឡេងថាខ្មោចលងទៀតហើយព្រះជាម្ចាស់អើយខ្មោចលងទៀតហើយម្ដងនេះអ្នកទាំងពីររត់លឿនជាងមុននិងភ័យជាងមុនទៅទៀតគេលែងកាន់ដៃគ្នាហើយគឺរត់ពេញមួយទំហឹងរៀងខ្លួនព្រោះដោយសារខ្លាចខ្មោចលងស្រាប់តែនាំគ្នានិយាយជាមួយខ្មោចពេលនេះពួកគេមកដល់ផ្ទះចាស់ទុំជិតខាងនាំគ្នាផ្អើលឈូឆរនិងឆ្ងល់ជាខ្លាំងជាពិសេសគឺអ៊ីលែងតែម្ដងគេនាំគ្នាសួរនាំអ្នកទាំងពីរនិយាយផុតព្រោះហត់និងភ័យខ្លាំងពេកលុះបានដឹងរឿងសពគ្រប់អស់ហើយអ្នកខ្លះយកអំបិលខ្លះយកអង្ករមកក្រវាសពីលើក្បាលអ្នកទាំងពីរដោយពោលថា1 2 3ជិះទៅហើយក៏បាចអង្ករទៅចាប់តាំងពីថ្ងៃនោះមកអ្នកទាំងពីរក៏ដេកគ្រុនអស់កន្លះខែគេនាំគ្នាធ្វើពិធីជញ្ជាត់ព្រលឹងព្រោះគេជឿថាកាលណាមនុស្សភ័យខ្លាំងពេកព្រលឹងធំចេញបាត់ហើយនៅសល់តែព្រលឹងតូចចាំរូបដូច្នេះគេត្រូវធ្វើពិធីនេះហៅព្រលឹងធំមកវិញពិធីជញ្ជាត់ព្រលឹងគេយកឈ្នាងជញ្ជាត់គោកនិងស្រែកហៅព្រលឹងបណ្ដាគេយកឈ្នាងឬច្រែងគៀប្រមូលពីនេះពីនោះព្រលឹងរួចបក់ទៅលើមនុស្សឈឺឲ្យយល់ថាមនុស្សភ័យលួសព្រលឹងឥឡូវឧបកិច្ចហៅព្រលឹងឲ្យចូលមកវិញរឿងខ្មោចដើមជេរជ្វា
ចាស់បុរាណខ្មែរយើងច្រើនជឿហើយហាមបំរាមកូនចៅមិនឲ្យដាំដើមចេកជ្វានៅជិតសម្យ៉ាផ្ទះព្រោះគេយល់ថាវាដាក់ម្ចាស់ផ្ទះបានជាមានជំនឿយ៉ាងនេះហើយព្រោះមានរឿងដំណាលដូចតទៅកាលជាយូរលង់ណាស់មកហើយមានគ្រួសារមួយទីតល់ក្រពួកគាត់ជាកសិករនារដូវមួយដែលធាតុអាកាសកំពុងរាំងស្ងួតឥតមានភ្លៀងធ្លាក់សម្រាប់ធ្វើស្រែឡើយបុរសជាប្តីក៏សុំប្រពន្ធទៅរកស៊ីឈ្នួលគេនៅឯស្រុកឆ្ងាយក្រោយពេលដែលបុរសនោះចេញទៅផុតស្រុកក៏កើតជំងឺអសន្នរោគត្បាតពាសពេញស្រុកបណ្ដាលឲ្យអ្នកភូមិទាំងមូលភ័យក៏ជ្រួលច្របល់យ៉ាងខ្លាំងមុនដំបូងជំងឺនេះចាប់ផ្ដើមឡើងពីសត្វតូចតាចតែប៉ុណ្ណោះលុះយូរបន្តិចទៅក៏រាតត្បាតរហូតដល់សត្វធំរហូតដល់ជីវិតមនុស្សក្នុងភូមិស្លាប់ជាបន្តបន្ទាប់គ្មាននរណាអាចជួយអ្នកណាបានឡើយផ្ទះនីមួយមានសភាពស្ងាត់ជ្រងំពេលយប់គេឮសូរតែសំឡេងឆ្កែលូនិងបំភ្លឺភ្លើងចង្កៀងផ្លុងត្រង់នេះមួយត្រង់នោះមួយគួរឲ្យព្រឺក្បាលពន់ពេកនៅភូមិខ្លះដែលរោគនេះមិនទាន់រាលដាលទៅដល់អ្នកនិគមជនបទនោះក៏ពុំហ៊ានដើរស្វែងរកប្រកបកិច្ចការរហេតុរហូតដោយប្រក្រតីឡើយមនុស្សទាំងនោះមានអាកប្បកិរិយាស្ងប់ស្ងៀមមានទឹកមុខក្រៀមក្រំស្រពាប់ស្រពន់ជានិច្ចនិយាយរកគ្នាទៅវិញទៅមកដោយការខ្សឹបខ្សៀវមិនហ៊ាននិយាយគ្នាកោកកកោកឬនឹកគ្នាទីកន្លែងណាកើតមានជំងឺចង្រៃនោះឡើយមានថ្ងៃមួយនៅពេលដែលជំងឺនេះកំពុងតែបង្កើនឥទ្ធិពលយ៉ាងខ្លាំងក្លាស្រាប់តែមានអ្នកស្រុកម្នាក់មកនិមន្តលោកគ្រូចៅអធិការវត្តទៅចម្រើនព្រះបរិត្តនៅឯផ្ទះរបស់ខ្លួនលុះដល់ពេលកំណត់នោះអ្នកស្រុកម្នាក់ក៏មកទទួលព្រះថេរៈព្រមទាំងភិក្ខុ2អង្គទៀតទៅផ្ទះរបស់ខ្លួននៅពេលដែលលោកនិមន្តទៅដល់ផ្ទះឧបាសកនោះគេឃើញមានភ្ញៀវយ៉ាងច្រើនគេបាននិមន្តព្រះសង្ឃទាំង3អង្គឡើងទៅលើផ្ទះគង់លើអាសនៈយ៉ាងគួរសមហើយប្រគេនភេសជ្ជៈតែស្ករបារីតាមទំនៀមទម្លាប់បន្ទាប់មកគេនាំគ្នានមស្ការព្រះរតនត្រ័យរួចព្រះសង្ឃចម្រើនព្រះបរិត្តប៉ុន្តែឧបាសកតូលលោកថាសូមព្រះដេចគុណកុំសូត្រធម៌ករណីអីសូមនិមន្តសូត្ររំលងទៅវិរូបខេតែម្ដងទៅដើម្បីកុំឲ្យយូរពេលព្រះសង្ឃចាប់ផ្ដើមចម្រើនព្រះបរិត្តតាំងពីដើមរៀងទៅលុះដល់ធម៌ករណីលោកក៏រំលងទៅដល់សូត្រវិរូបខេតាមពាក្យទាយកបវរសុំតែម្ដងទៅខណៈពេលនោះលោកសង្កេតឃើញទាយកទាយកាសប្បាយរីករាយសើចញញឹមញញែមក្របួចមាត់ក្របួចកគ្រប់គ្នាព្រះថេរៈដើមអាសនៈឆ្ងល់ថាគេសុំកុំឲ្យសូត្រធម៌ករណីឲ្យធ្លាប់ទៅសូត្រធម៌វិរូបខេតែម្ដងតែឥឡូវសូត្រវិរូបខេទៅស្រាប់តែគេនាំគ្នាសើចសប្បាយបែរជាដូចជារឿងកំប្លែងព្រះថេរៈនឹកអៀនក្នុងព្រះទ័យណាស់ខ្លាចក្រែងគេរិះគន់ថាលោកសូត្រខុសទើបត្រឡប់មកចាប់សូត្រធម៌ករណីវិញលោកទើបតែនឹងចាប់សូត្របាន3ទៅ4ព្រះអង្គស្រាប់តែទាយកទាយិកានាំគ្នាដកខ្លួនថយបន្តិចម្ដងរហូតអស់មនុស្សស្ងាត់ឈឹងភ្លើងទៀនក៏រលត់ភ្លឹបផ្ទះដែលព្រះសង្ឃឡើងគង់នោះត្រឡប់ទៅជាគុម្ពឫស្សីយ៉ាងញាតត្បាតរីឯបារីស្ករទៅជាដុំខ្ជូងដីខ្សាច់និងកំណាត់ឈើអស់រលីងទើបព្រះសង្ឃភ្ញាក់ថាជាបិសាចក្លែងខ្លួនធ្វើជាមនុស្សមកបន្លំខ្លួនទម្រាំតែញាតិញោមនៅឯវត្តបានដឹងព្រះសង្ឃទាំង3អង្គត្រូវអត់ចង្ហាន់ដល់ទៅ2ទៅ3ថ្ងៃឯណោះដោយហេតុនេះហើយទើបចាស់បុរាណតែងតែនិយាយថាធម៌ករណីនេះធ្វើឲ្យខ្មោចខ្លាចណាស់រីឯធម៌រូបខេធ្វើ
ធ្វើឲ្យខ្មោចសប្បាយទៅវិញកាលណាស្រុកមិនសូវស្រួលដោយមានកើតជំងឺឈឺស្កាត់ផ្សេងមានអសន្នរោគអុតជាដើមនោះគេតែងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយសូមឲ្យលោកគ្រូសូត្រធម៌ករណីនេះឲ្យបាន7ដល់8ចប់ហើយហាមផ្ដាច់មិនឲ្យព្រះសង្ឃសូត្រធម៌វេរុបខេឡើយដោយមានជំនឿតាមរឿងដូចរៀបរាប់មកខាងលើនេះម្យ៉ាងទៀតបុរាណមានជំនឿថាបើយើងដើរទៅណាមកណានៅពេលយប់ហើយមានព្រឺរោមព្រឺស្បែកត្រូវឲ្យសូត្រធម៌ករណីនេះដោយសំអាងថាខ្មោចមិនបានលងហើយខ្មោចខ្លាចធម៌ករណីនេះណាស់និយាយពីកំឡោះនោះវិញបន្ទាប់ពីបានទៅរកស៊ីមានលុយមានកាក់សមល្មមហើយក៏វិលត្រឡប់មកស្រុកកំណើតវិញលុះដល់ពាក់កណ្ដាលផ្លូវមានគេនិយាយថាអ្នកឯងទៅភូមិនោះមិនទាន់បានទេព្រោះមុននោះនៅភូមិអ្នកឯងកំពុងកាត់ជំងឺអសន្នរោគស្លាប់អស់ច្រើនណាស់រីឯប្រពន្ធកូនរបស់អ្នកឯងប្រហែលជាស្លាប់ឬយ៉ាងណាក៏មិនដឹងដែរហេតុនេះហើយបុរសនោះមានសេចក្តីនឹករលឹកដល់ប្រពន្ធកូនខ្លាំងពេកក៏ចុះចេះដើរទៅដល់ផ្ទះរបស់ខ្លួនគាត់ខំធ្វើដំណើរទៅទាំងយប់ទាំងសស្លាក់សស្លាតលុះទៅជិតដល់ទីលំនៅខ្លួនមើលទៅឃើញភ្លើងភ្លឺផ្លុងផ្លុងគ្រប់ផ្ទះដូចមិនប្រក្រតីគាត់ត្រេកអរណាស់ហើយនឹកខឹងនឹងអ្នកស្រុកទាំងអស់នោះដែលនិយាយកុហកគាត់ប៉ុន្តែនៅតាមផ្លូវទៅកាន់ផ្ទះរបស់គាត់មានសេចក្តីសង្ស័យខ្លះៗដែរចំពោះសភាពស្ងប់ស្ងាត់ខុសប្លែកពីធម្មតាតែគាត់សន្និដ្ឋានថាប្រហែលជាអ្នកស្រុកមិនស្រួលមែនហើយទើបស្ងាត់យ៉ាងនេះលុះទៅដល់របងផ្ទះក៏ស្រែកហៅប្រពន្ធពេលនោះគាត់ក៏ឃើញប្រពន្ធគាត់រត់មកទទួលយ៉ាងរាក់ទាក់ដូចធម្មតាគ្មានគួរឲ្យសង្ស័យអ្វីឡើយនាងនោះខំប្រញាប់ទៅបង្កាត់ភ្លើងដាំបាយឲ្យប្តីបរិភោគប៉ុន្តែនាងហាមប្តីមិនឲ្យចូលបន្ទប់ដេកទេឲ្យប្តីសម្រាកនៅខាងក្រៅសិនប្តីនឹកឆ្ងល់នឹងអរិយាបថដ៏ចម្លែករបស់ភរិយាណាដោយគាត់សង្កេតឃើញភ្នែករបស់នាងធំធំលៀនបែបក្រហមហើយក្រលេបក្រឡាប់ខុសពីធម្មតាថែមទាំងធុំក្លិនស្អុយគម្រោងសាក់សពបក់ចេញពីបន្ទប់ដេកទៀតផងធ្វើឲ្យគាត់ចង់ដឹងច្បាស់ថាតើមានអ្វីនៅក្នុងបន្ទប់ដេកនេះបានជានាងហាមមិនឲ្យចូលយ៉ាងនេះគិតសពគ្រប់ទៅក៏ចេះតែអង្គុយសង្កេតកិរិយារបស់ប្រពន្ធមួយសន្ទុះក្រោយមកក៏ឃើញនាងលៀនអណ្ដាតយ៉ាងវែងកែវយកវែកដែលជ្រុះនៅលើដីឃើញដូច្នេះប្តីក៏យល់ថានាងពិតជាខ្មោចបិសាចប្រែក្រឡាហើយទើបគេនឹកឃើញដល់រឿងមុននោះដែលនិយាយប្រាប់នៅតាមផ្លូវបុរសនោះក៏ដើរចេញលបចូលទៅវែកមុំក្នុងបន្ទប់ដេកស្រាប់តែឃើញខ្មោចប្រពន្ធកូនខ្លួនស្លាប់ស្អុយរលួយដង្កូវរកជ្រិចគាត់ក៏ថយចេញមកវិញហើយរិះរកមធ្យោបាយដើម្បីរំដោះខ្លួនចេញពីកណ្ដាប់ដៃបិសាចនេះទើបគាត់និយាយទៅកាន់នាងថាអូនដាំបាយឲ្យឆ្អិនឆាប់ទៅបងអស់កម្លាំងណាស់បងចុះទៅនោមមួយផ្លែតហាហើយគាត់ក៏ទៅចុះក្អមទឹកមួយដែលនៅក្បែរនោះបង្ហូរទឹកនៅលើស្លឹកត្នោតឮសូរដូចមនុស្សដែលនោមមែនតែនបន្ទាប់មកគាត់ក៏លួចរត់បាត់ជើងសពព្រាតតម្រង់ទៅរកអារាមមួយដែលមានលោកគ្រូមួយអង្គចេះមុនអាគមគាថាខ្លាំងពូកែខាងការពារខ្មោចបិសាចនិងអាបធ្មប់ចំណែកនាងបិសាចវិញឮសូរប្តីនោមយូរពេកក៏ឆ្ងល់ខ្លាំងណាស់ទើបនាងដើរទៅមើលគ្រាន់តែនាងឃើញប្តីរត់ទៅផុតនាងក៏រត់តាមពីក្រោយយ៉ាងលឿនរហូតទាល់តែជិតទាន់ចំណែកប្តីរត់មិនទាន់បានប៉ុន្មានផងងាកមកក្រោយក៏ឃើញខ្មោចប្រពន្ធកំពុងតែដេញតាមពីក្រោយក៏ដឹងខ្លួនថា
មើលទៅស្ទុះមិនរួចពីកណ្ដាប់ដៃបិសាចនេះទេទើបស្ទុះឡើងដើមបាយម៉ាត់មួយដើមដែលនៅក្បែរខ្លួននាងបិសាចមិនហ៊ានទៅជិតដើមបាយម៉ាត់នោះទេចេះតែដើរក្រវ៉ាល់ក្បែរហើយស្រែកហៅប្តីឲ្យមកវិញបុរសនោះក៏ដឹងថានាងបិសាចនេះពិតជាខ្លាចដើមបាយម៉ាត់នេះហើយបានជាមិនហ៊ានមកជិតបែបនេះគាត់ក៏កាច់ដើមបាយម៉ាត់មួយមេឃសំដៅទៅវត្តអារាមឯនាងបិសាចពិតមែនតែមិនហ៊ានទៅជិតបុរសជាប្តីដោយខ្លាចដើមបាយម៉ាត់មែនតែនាងនៅដើរតាមក្រោយរហូតលុះបុរសនោះទៅដល់វត្តក៏រត់ចូលទៅឈប់នៅកណ្ដាលជំនុំព្រះសង្ឃដែលកំពុងធ្វើឧបោសថកម្មនៅក្នុងព្រះវិហារហើយទូលព្រះសង្ឃតាមដំណើរពេលនោះលោកគ្រូពូកែខាងអាគមគាថាក៏នាំបុរសនោះទៅនៅក្នុងកុដិរបស់លោកហើយសូត្រមន្តអាគមគាថាពាត់សេមាយ៉ាងម៉ឺងម៉ាត់រីឯនាងបិសាចក៏មិនទៅណាឆ្ងាយពីកុដិព្រះសង្ឃនោះឡើយពិតមែនតែនាងចូលក្នុងកុដិលោកតាមប្តីមិនបានដោយរបាំងអាគមគាថាខ្លាំងប៉ុន្តែនាងចេះតែក្រវ៉ារោគមធ្យោបាយគ្រប់បែបយ៉ាងដើម្បីចូលទៅតាមប្តីនៅក្បែរកុដិព្រះថរៈអង្គនោះមានដើមចេកជ្វាមួយដើមដែលមានធាងតូចចូលត្រង់ទៅក្នុងកុដិទោះបីមន្តអាគមរបស់លោកសង្ឃខ្លាំងពូកែយ៉ាងណាក៏ដោយក៏មិនអាចទប់ទល់នឹងដើមចេកជ្វានេះបានឡើយលោកពាត់សេមាបានតែត្រង់កន្លែងណាដែលធាងចេកជ្វាមិនបានទៅប៉ះនឹងសម្យាបកុដិប៉ុណ្ណោះចំពោះមួយភាគតូចនៃកុដិរបស់លោកដែលធាងចេកជ្វាទៅប៉ះហើយនោះជាឱកាសដ៏ប្រសើរដល់នាងបិសាចនេះនាងបិសាចក៏ឡើងតាមដើមចេកជ្វាហើយសួរតាមធាងចេកនោះឆ្លងទៅក្នុងកុដិរបស់លោកសង្ឃកាច់កប្តីរបស់ខ្លួនសម្លាប់យ៉ាងព្រៃផ្សៃក្នុងពេលនោះព្រោះហេតុមានរឿងនិទានដូច្នេះហើយទើបចាស់បុរាណខ្មែរយើងនិយមជំនឿនេះហាមប្រាមកូនចៅមិនឲ្យដាំដើមចេកជ្វានៅជាប់នឹងសម្យាផ្ទះព្រោះគេថាវាដាក់ខ្លួនរីឯដើមបាយម៉ាតក៏បានជាឱសថសម្រាប់ការពារមនុស្សមួយមុខយ៉ាងពូកែចំពោះខ្មោចព្រាយបិសាចនិងអាបធ្មប់ជាប់រហូតដល់សពថ្ងៃនេះរឿងមេខ្មោចអស្ចារ្យជាយូរលង់ណាស់មកហើយមានស្ទឹងមួយដែលមានសុភាពស្ងាត់ជ្រងំអ្នកភូមិនៅទីនោះមានការផាត់ភ័យជាខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃមានមនុស្សត្រូវខ្មោចលងហើយលួសព្រលឹងឈឺស្លាប់ជាបន្តបន្ទាប់នាថ្ងៃមួយមានស្ត្រីម្នាក់ត្រឡប់មកពីធ្វើស្រែវិញក៏មកដល់មាត់ស្ទឹងប្រឡប់បន្តិចក៏ឃើញក្មេងស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតនាពេលនោះក្មេងស្រីក៏និយាយទៅកាន់ស្ត្រីម្នាក់នោះថាអ្នកមីងឈប់សិនឲ្យខ្ញុំសុំឆ្លងទៅជាមួយអ្នកមីងដែរស្ត្រីម្នាក់នោះក៏ឆ្លើយថាហេតុអ្វីក៏នាងមិនឆ្លងដោយខ្លួនឯងទៅក្មេងស្រីម្នាក់នោះក៏ឆ្លើយទៀតថាអត់ទេអ្នកមីងខ្ញុំខ្លាចលង់ទឹកណាស់សូមអ្នកមីងជួយចម្លងទឹកខ្ញុំផងមីងក៏ព្រមអ៊ីវនាងឆ្លងទឹកស្ទឹងតាមការអង្វររបស់នាងលុះដល់ពាក់កណ្ដាលស្ទឹងក្មេងស្រីម្នាក់នោះក៏ប្ដូររូបរាងទៅជាអាក្រក់ដកកសក់ក្រញែងក្រញាញ់ភ្នែកលៀនចិញ្ចៀមក្រហមឆ្អៅហើយធ្លាក់អណ្ដាតភ្លឹបភ្លែតមីងឃើញភ្លាមក៏ភ័យរន្ធត់បាត់ស្មារតីស្ទើរតែកាំងបេះដូងស្លាប់មីងខំរត់ទាំងត្រដាបត្រដួសទៅមកដល់ផ្ទះវិញក៏ហត់ដង្ហក់បាត់វិញ្ញាណធ្លាក់ខ្លួនឈឺរវើរវាយដាច់បាយដាច់ទឹកជ្រុះសក់ឈឺស្គមស្គាំងរហូតដល់បាត់បង់ជីវិតនៅពេលថ្ងៃរៀបអស់ស្ដង់គត់ទិដ្ឋភាពនៅមាត់ស្ទឹងក៏មានសុភាពស្ងាត់ជ្រងំគ្មានមនុស្សណាហ៊ានមកក្បែរទីនោះឡើយព្រោះស្ទឹងនោះមានខ្មោចជាច្រើនដែលចាំយកប្រលឹងមនុស្សដែលមកឆ្លងនៅទីនេះនៅរសៀលថ្ងៃមួយ
មានបុរសមួយក្រុមផឹកស្រាតាំងពីព្រលឹមរហូតដល់ទល់ព្រលប់បុរសម្នាក់ដាស់តឿនពូឈឹមថាណែលោកបងឈឹមបងល្មមត្រឡប់ទៅផ្ទះវិញហើយព្រោះពេលយប់មានខ្មោចច្រើនណាស់បងឈឹមក៏ឆ្លើយយ៉ាងប្រងើយថាណែកុំនិយាយពីរឿងខ្មោចរាល់ថ្ងៃឯងរកតែខ្មោចមកធ្វើថ្នាំមិនបានផងលុះយប់បន្តិចបងឈឹមក៏ត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវទឹកសន្សើមក៏ធ្លាក់ខ្យល់បក់រំភើយក៏មកប៉ះខ្លួនត្រជាក់ដូចទឹកអម្រឹតឆ្កែក៏ឮសូរសំឡេងឡើងក្រលួចរវើយនាពេលរាត្រីស្ងាត់បងឈឹមក៏ដើរមកដល់មាត់ស្ទឹងស្រាប់តែឃើញស្រីម្នាក់រូបរាងស្រស់ស្អាតដូចជាទេពធីតាបងឈឹមឃើញដូច្នេះក៏និយាយជាមួយនាងថាអ្នកនាងហេតុអីក៏នាងមកអង្គុយនៅទីនេះតែម្នាក់ឯងនាងឆ្លើយដោយទឹកមុខស្រពាប់ស្រពោនវិញថាខ្ញុំចង់ឆ្លងទឹកទៅត្រើយម្ខាងតែមិនហ៊ានឆ្លងសោះខ្លាចសទឹកសម្លៀកបំពាក់របស់ខ្ញុំបងឈឹមគិតថាប្រហែលជានាងនេះជាខ្មោចហើយទើបហ៊ានមកអង្គុយនៅទីនេះតែម្នាក់ឯងបងឈឹមក៏ប្រាប់នាងថាមិនអីទេចាំយើងជួយចម្លងនាងចោះនាងឮពូឈឹមនិយាយដូច្នេះនាងក៏សាយកាក់ក្អាយក្រៃលែងព្រោះថាបានឱកាសល្អទៀតហើយនាងក៏អោបកពូឈឹមថ្នមពេលនោះពូឈឹមក៏យកក្រមាចងខ្លួននាងឲ្យជាប់នឹងជាមួយគាត់ការចងបែបនេះហាក់ដូចជាការត្រៀមខ្លួនទុកជាមុននាងក៏ឆ្ងល់ហើយក៏សួរពូឈឹមថាលោកពូហេតុអីក៏លោកពូចងក្រមាដូចនេះពូឈឹមក៏ឆ្លើយវិញថាបាទក្មួយពូចងក្រមាដូចនេះព្រោះពូខ្លាចក្មួយធ្លាក់ទឹកលុះពូឈឹមឆ្លងដល់ពាក់កណ្ដាលស្ទឹងស្រីស្រស់រូបនេះក៏បដូរសកម្មភាពដាក់ពូឈឹមភ្លាមនាងលៀនអណ្ដាតយ៉ាងវែងធ្វើសក់កន្ទ្រីងកន្ទ្រើងមើលទៅក្នុងភ្នែកសុទ្ធតែឈាមឡើងក្រហមឆ្អិនឆ្អៅនាងខំស្រែកយ៉ាងក្រលួចតែទោះធ្វើយ៉ាងណាក៏ពូឈឹមនៅតែមិនខ្លាចនាងដែរនាងកាន់តែបន្លាចពូឈឹមកាន់តែសើចសប្បាយពូឈឹមអ៊ីវនាងឆ្លងទៅឆ្លងមកជាច្រើនសារនាងក៏ផិតភ័យហើយក៏សំពះអង្វរពូឈឹមថាសូមមេត្តាពូលែងខ្ញុំទៅខ្ញុំឈប់លងគេទៀតហើយទោះនាងខំនិយាយយ៉ាងណាក៏ដោយក៏ពូឆើតមិនព្រមស្ដាប់ពាក្យអង្វររបស់នាងដែរនាងខំរកមធ្យោបាយគ្រប់វិធីទាំងអស់ក៏ស្រែកឮរំពងគួរឲ្យខ្លាចតែបុរសនោះចិត្តរឹងដូចថ្មគិតតែដើររហូតដល់មេឃជិតភ្លឺនៅតែមិនព្រមឈប់ទៀតគ្រាន់តែឃើញមេឃក្រហមព្រឿងតែនាងមិនដឹងធ្វើយ៉ាងណាក៏ប្រែក្រឡាខ្លួនជាដុំឈើមួយកង់ពេលពូឈឹមត្រឡប់មកដល់ផ្ទះវិញក៏សកដុំឈើនោះធ្វើជាបន្ទះស្ដើងរំពេចនោះស្រាប់តែមានឈាមហូរចេញពីសំបកឈើពេលនោះពូឈឹមក៏យកបន្ទះឈើនោះមកត្រាំធ្វើជាស្រាថ្នាំផឹកពូឈឹមដើរចេញក្រៅម្ដងពួកខ្មោចនោះនាំគ្នាស្រែកថាពួកយើងនាំគ្នារត់មនុស្សស៊ីខ្មោចមកដល់ហើយគ្រានោះពួកខ្មោចក៏នាំគ្នារត់បែកខ្ចាត់ខ្ចាយរកកន្លែងរស់នៅថ្មីរៀងខ្លួនពួកខ្មោចទាំងនោះក៏ដាក់ឈ្មោះឲ្យពូឈឹមថាមេខ្មោចដ៏អស្ចារ្យកាលនោះប្រជាជនដែលរស់នៅរ៉បដងស្ទឹងទាំងអស់ក៏មកអរគុណដល់ពូឈឹមព្រោះគាត់ជាបុរសដែលក្លាហានដែលកំចាត់ក្រុមខ្មោចទាំងនោះឲ្យរត់ខ្ចាត់ខ្ចាយអស់មិនតែប៉ុណ្ណោះអ្នកស្រុកក៏នាំគ្នាធ្វើបុណ្យដាក់បាតឧទ្ទិសកុសលដល់វិញ្ញាណខ្មោចទាំងអស់ឲ្យទៅចាប់ជាតិនិងសុគតិភពរៀងខ្លួនចាប់តាំងពីពេលនោះនៅដងស្ទឹងក៏មានប្រជាជនឆ្លងទាំងយប់ទាំងថ្ងៃ
ហើយក៏មិនមានខ្មោចណាមកលងទៀតឡើយ